إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون បងប្អូនមួយស្លាមទាំងអស់ជាទីស្រឡាញ់ជួយយើងទាំងអស់គ្នាប្រឹងប្រែងប្រតិបត្តិនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះស៊ុបហានវតាឡានិងអ្វីដែលមានការអនុវត្តនៅក្នុងសុណនះរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសាឡាំហើយក៏យើងទាំងអស់គ្នាត្រូវតែជិះឲ្យឆ្ងាយនិងបោះបង់ឲ្យខាងតែបាននៅអ្វីដែលអល់ឡោះជាម្ចាស់បានដាក់បម្រាម នឹងអ្វីដែលនប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសាឡាំលោកបានហាមឃាត់និងមិនអនុវត្តបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីយើងដឹងហើយថារាល់អំពើម៉ាស៊ីតទាំងអស់រាល់អំពើទាំងឡាយណាដែលអល់ឡោះជាម្ចាស់ទ្រង់បានហាមឃាត់និងរ៉ាសូលរបស់ទ្រង់មិនព្រមមិនអនុវត្តទេនោះកាលណាយើងអនុវត្តគឺយើងត្រូវប្រឈមនឹងថ្ងៃក្រោយ នៅតនកម្មរបស់អល់ឡោះស៊ុបហានវតាឡាមិនមែនមានន័យថារាល់អំពើម៉ាក់សៀតទាំងអស់ដែលមាននៅទុនយ៉ានេះបែរទៅជាអ្នកអនុវត្តរួចខ្លួននោះទេលុះត្រាតែគេបានដឹងខ្លួនតើបាត់សុំទោសពីអល់ឡោះស៊ុបហានវតាឡាមុនសេចក្តីស្លាប់បានមកដល់ខាងក្រោមនេះខ្ញុំសុំលើកយកអំពីអំពើម៉ាក់សៀតមួយចំនួនដែលបាននឹងកំពុងតែផុសផុល នៅក្នុងសហគមន៍អ៊ីស្លាមរបស់យើងហើយដែលវាជាការហាមឃាត់របស់សាសនាអ៊ីស្លាមចឹងអ្វីដែលអ៊ីស្លាមហាមឃាត់ទោះបីជាមនុស្សយល់ឃើញយ៉ាងម៉េចក៏ដោយក៏ទង្វើនោះឬក៏របស់នោះមិនចាត់ទុកជារបស់ដែលស្របច្បាប់ឡើយហើយអ្នកដែលធ្វើត្រូវតែប្រឈមនឹងការដាក់ទណ្ឌកម្មរបស់អល់ឡោះស៊ុបហានវតាឡាជាម្ចាស់តែនៅលើលោកីយ៍នេះនិងនៅថ្ងៃគីយ៉ាមាត់ ទី1អំពើម៉ាស៊ីតដែលផុសផុលនៅក្នុងពេលអាខិរហ្សាម៉ាននេះដែលជាពិសេសវាកំពុងតែវាលុកនៅក្នុងសហគមន៍អ៊ីស្លាមនោះគឺការប្រើប្រាស់គ្រឿងស្រវឹងរបស់ពលរដ្ឋអ៊ីស្លាមរបស់យើងឬក៏គ្រឿងញៀនដែលវាសុទ្ធតែជាអ្វីមួយឬក៏សារធាតុមួយដែលបំផ្លាញខួរក្បាលរបស់យើងបំផ្លាញខួរក្បាលរបស់កូនចៅរបស់យើងហើយធ្វើឲ្យយើងបាត់បង់ ឬក៏បកគលដែលប្រើប្រាស់គឺបាត់បង់សតិបញ្ញាដែលល្អដែលអល់ឡោះស៊ុបហានតាឡាបានដាក់មកឲ្យហើយរហូតដល់បកគលនោះឈានទៅប្រព្រឹត្តអំពើអាក្រក់ផ្សេងៗដែលលើកស្មានមិនដល់ដែលសង្គមកំពុងតែស្អប់ខ្ពើមតេតតូននឹងគ្រឿងស្រវឹងត្រូវបានអល់ឡោះជាម្ចាស់ហាមហើយទណ្ឌកម្មធ្ងន់ធ្ងរសម្រាប់ពួកគេផងដែរខាងក្រោមនេះគឺអ្វីដែលអល់ឡោះបានរំលឹកប្រាប់អំពីទណ្ឌកម្ម និងអ្វីដែលនប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសាឡាំបានរំលឹកប្រាប់អំពីទណ្ឌកម្មផងដែរសម្រាប់ពួកគេនៅថ្ងៃគីយ៉ាមាត់ សូរាឬក៏គ្រឿងស្រវឹងគ្រឿងញៀនស្ថិតនៅក្នុងប្រការដែលបាបកម្មធំក្នុងចំណោមប្រការបាបកម្មធំធំផ្សេងៗទៀតគឺមានគ្រឿងស្រវឹងនេះឯងផងដែរអល់ឡោះស៊ុបហានវតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នាថា أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم يا أيها الذين آمنوا إنما الخمر والميسر والأنصاب والأزلام رجس من عمل الشيطان فاجتنبوه لعلكم تفلحون عبنا نعد من جمنا الله ما نجي مكان نعد من جمنا كي نعد الله سر الله ប៉ុន្តែអាចផ្លាត់ផ្លាំងទៅលើប្រការខុសមួយចំនួនដូចជាគ្រឿងស្រវឹងពិតប្រាកដណាស់សូរ៉ាហើយនឹងលបែងស៊ីសង
wal ansar hai nang ka chumnue te leu avai muay phseing krau pi Allah chi mjach wal islam hai nang ka chumnue te leu ka ka chak kompi rue ko ka tu ti phseing phseing ni keu that nang knong rijisum min amali shaytan vi chi tung veu muay da komruok bomphot hai that nang knong tung veu robas shaytan cho puon neak tngok khnie chieh vieng ampi prakas tngok os nuh songkhom tha puon neak aich nang totuol ban chei chumneah nang dunya nang thngai akhirat nang knong ayat nih ko Allah bang hai prab yeung tngok khnie nei chran chomnoch ampi ka bomram nang knong sasana islam dae knong nuh keu mien sora nih chea dae cheng sora tuobai chi vetik kdei chran kdei aoy tae chi kreung sravang keu thit nang knong ka ham robas Allah chi mechas tngok os tuobai chi bokol nuh kot hop tae ko ot sravang tại thiết nó bao vi cứ thiết sờ vắng còn thất là khôn chẳng cầu đủ xa là Allah ban ham cộng này chẳng Allah ban chặt tung thất tung vơ rồi có cả prakrương sờ vắng đi cứ chỉ tung vơ nó bắt sài còn chẳng những đang tung ở khnì hai tha sài còn cứ chỉ sờ tung nó bắt Allah sài còn cứ chỉ sờ tung nó bắt sasra Islam đôi chân này prosen bao dương thôi tung vơ đại chỉ sờ tung nó bắt Allah dương phật khai tới chỉ nhẹ đại trò chăng Allah phù subhan wa taala mình khan lại បងប្អូន មូស្លីម ទាំងអស់ ជា ទី មេត្រី តេតង នឹង បុគ្គល ណា ហើយ ដែល ក្រេប សូរ៉ា គឺ អល់ឡោះ ជា ម្ចាស់ នឹង មិន ទទួល យក សម្ភារ យ៉ាង របស់ គាត់ រយៈ ពេល 40 ថ្ងៃ ក្រេប សូរ៉ា ម្ដង គឺ អល់ឡោះ មិន ទទួល យក សម្ភារ យ៉ាង របស់ គាត់ រយៈ 40 ថ្ងៃ អញ្ចឹង វា ច្រើន ណាស់ អញ្ចឹង មាន ន័យ ថា ក្នុង រង្វង់ 40 ថ្ងៃ ដែល អល់ឡោះ មិន ទទួល យក អ៊ីបាដត សម្ភារ យ៉ាង នេះ តើ បុគ្គល នោះ គឺ ឋិត នៅ ក្នុង ចង្កោម បុគ្គល ប្រភេទ ណា គឺ ឋិត នៅ ក្នុង ចង្កោម អ្នក ដែល ប្រឆាំង នឹង អល់ឡោះ ជា ម្ចាស់ នឹង ឯង Rasulullah SAW bermimpi rasah dalam kenong kitab An-Nasa'i wa Ibnu Majah. La yashrabul khamra la yashrabul khamra rajulun min ummati fa yaqbalu Allahu minhu salata 40 yawman. Min dai tabakul na hai dai hak sura kenong chomnao ummat robas kuat jo Allah chi mechah nang men tetul yok sembahyang pi kuat chumnuon 40 ngai. ដូច្នេះ វិជ្ជាការ ខាត់បង មុន ដល់ ធំ ធេង ប្រសិន បើ សូរ៉ា ចូល ទៅ ក្នុង ពោះ របស់ បុគ្គល នោះ តនកម្ម ទី 3 បុគ្គល ណា ហើយ ដែល ផឹក សូរ៉ា ថ្ងៃ កិយាមត អល់ឡោះ នឹង ឲ្យ បុគ្គល នោះ ផឹក ជំនួស មក វិញ នៅ ឈាម ផ្ទុះ នៃ អ្នក ដែល ចូល នរក របស់ អល់ឡោះ ជា ម្ចាស់ រ៉ាស៊ូលុល្លោះ សាឡាម មាន ប្រសាសន៍ ថា គុល্লু មុស្ការិន ខារ៉ាមុន ឥន্না 'ឡាល្លោះ 'អ៊ាហ្សា វ៉ាយ៉ល អះដាន لِمَنْ يَشْرَبُ الْمُسْكِرَ أَنْ يَسْكِيَهُ مِنْ طِينَةِ الْخَبَالِ قَالُوا يَا رَسُولَ اللَّهِ وَمَا طِينَةُ الْخَبَالِ قَالَ عَرَقُ الْأَهْلِ النَّارِ أَوْ أُسَارَةُ أَهْلِ النَّارِ رواه مسلم نبي بامي برساتها رال كرن سروان تنقه كهرام هاي فت برقاتنا الله سبحانه وتعالى ترون بان نعصان نياتها ចំពោះ បុគ្គល ណា ហើយ ដែល ផឹក គ្រឿង ស្រវឹង គឺ ត្រង់ នឹង ឲ្យ គេ ផឹក ជំនួស មក វិញ នៅ ទីណាទុល ខបាល ទីណាទុល ខបាល សាហាបត មាន ការ ឆ្ងល់ ថា តា ស្អី ទៅ យ៉ា រ៉ាស៊ូលុល្លោះ មិន ដែល លឺ សោះ ទីណាទុល ខបាល នេះ នប៊ី បាន ប្រាប់ ថា នោះ គឺ ជា ញើស ឈាម នៃ អ្នក ដែល ចូល នរក ឬ ក៏ អ្នក ដែល មាន បាបកម្ម ចូល នរក ពេល ដែល ត្រូវ ទណ្ឌកម្ម ដល់ ធ្ងន់ ធ្ងរ ហូរ ឈាម ហូរ ញើស ហូរ ខ្ទុះ មក នោះ នោះ ហើយ ជា ចំណី អាហារ របស់ អ្នក ដែល ផឹក ស្រា នៅ លើ ទុនយ៉ា នេះ ទណ្ឌកម្ម ទី 4 របស់ អ្នក ដែល ផឹក ស្រា នៅ ទុនយ៉ា នេះ គឺ អល់ឡោះ ដាក់ ហារ៉ាម មិន ឲ្យ បុគ្គល នឹង ចូល សូរ្ហ្គ ទេ ខាន សូរ របស់ អល់ឡោះ ទេ ដរាប ណា ពួក គេ មិន ព្រម តាវ៉ាត សារភាព កំហុស សុំ ពី អល់ឡោះ នៅ ទុនយ៉ា នេះ ដើម្បី លាង បាបកម្ម នេះ ឲ្យ ហើយ មុន សេចក្តី ស្លាប់ មក ដល់ ទេ នោះ រ៉ាស៊ូលុល្លោះ ṣallallāhu ʿalayhi wa sallam បាន មាន ប្រសាសន៍ ថា ثلاثه لا يدخلون الجنه العاقل والديه والمدمن على الخمر والمنان بما اعطى مين ន័យ ថា សមាសភាព ទាំង 3 នេះ គឺ អល់ឡោះ នឹង មិន ឲ្យ បុគ្គល ណា មួយ ក្នុង ចំណោម អ្នក ទាំង 3 នេះ ចូល ឋាន សួគ៌ របស់ អល់ឡោះ ឡើយ ទី 1 العاقل والديه គឺ អ្នក ដែល ធ្វើ អកតញ្ញូ ចំពោះ ឪពុក ម្ដាយ របស់ ខ្លួន ទី 2 wal mudminu ala al khamri គឺ អ្នក ដែល ញៀន សូរ៉ា ទី 3 wal mannanu bima aqa គឺ អ្នក ដែល រំលឹក គុណ រំលឹក គុណ នៅ ពេល ដែល គេ ផ្ដល់ អ្វី មួយ ឲ្យ
Chẳng bấy chúng ta đi Thư chỉ nẹ đài là tạo bàn Ông lạc hàm bàn ai chô sổ gà tê Toàn là cam tìm pram rô bò nẹ đài phạc sổ ra Thư Kê nâng tạo bàn chấm áp hàm Rư gọi lạc hàm khót Bàn ai kê Tổ tu tiên sổ ra Đài là o nâng ngài kì mà tê Mình nây thà sổ ra nê tạo bàn chấm áp đạc hà răm Xâm rạp nẹ muslim nơ lưu lô kê đi Bọn ta vì nâng tạo bàn ông lạc đòl ai vinh Nếu sổ ra đài miên rô chiên khóc vì nơ dân gia nê សម្រាប់អ្នកដែលចូលសួរកើរបស់អល់ឡោះអញ្ចឹងអ្នកណាហើយដែលផឹកសូរានៅឌុនយ៉ានេះគាត់នឹងមិនអាចផឹកសូរានៅថ្ងៃគីយ៉ាម៉ាត់ដែលជានិមិត្តរបស់អល់ឡោះជាម្ចាស់នោះឡើយរ៉ាស៊ូលុល្លោះសល្លល្លាហ៊ីអាឡៃហិវ៉ាសល្លាមបានមានប្រសាសន៍ថាមិនសារីបលខំរ៉ាហ្វីឌុនយ៉ាស៊ុមម៉ាលាមយ៉ាទុបមិនហារីមហាហ្វីលអាគីរ៉ាមុតតាហ្វគុនអាឡៃមានន័យថាបុគ្គលណាហើយដែលក្រេបសូរានៅលើឌុនយ៉ានេះហើយគេមិ
ហើយបានជួយដល់ការបំពេញបាបកម្មរបស់ពួកគាត់ក្នុងសង្គមអ៊ីស្លាមផងដែរនោះគឺការប្រើប្រាក់ការឬក៏ស៊ីចុងការឬក៏អ្នកដែលពាក់ព័ន្ធនៅរឿងប្រាក់ការនេះគឺបាបកម្មធ្ងន់ធ្ងរណាស់ អល់ឡោះស៊ុបហានវ៉តាឡាបានរំលឹកថាអ្នកដែលស៊ីចុងការហើយមិនព្រមឈប់ទេគេត្រូវតែប្រកាសសង្គ្រាមជាមួយនឹងអល់ឡោះស៊ុបហានវ៉តាឡាអល់ឡោះបានមានបន្ទូលនៅស្រាអាល់បាការ៉ាថាអូស៊ុបិលឡាហ៊ីមីនាស់ឆៃតានិររ៉ាជីមយ៉ាអាយូហាល់ឡាជីនាអាមនុតតកុលឡោះវ៉ាザរូម៉ាបកីយ៉ាមីនារីបាអ៊ីនគុនទុមមូមីនីនាហ្វអ៊ីលឡាំតហ្វអាលូហ្វអាザនូប៊ីហារបិមមីនអល់ឡោះវ៉ារ៉ាស៊ូលី មានន័យថាអោបណ្ដាអ្នកដែលមានជំនឿចូលពួកអ្នកកោតខ្លាចអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាហើយចូលអ្នកបោះបង់នៅអ្វីដែលនៅសេះសល់អំពីប្រកាសពិតប្រាកដណាស់ប្រសិនបើពួកអ្នកជាអ្នកដែលមានជំនឿអញ្ចឹងប្រសិនបើអ្នកមានជំនឿអ្នកត្រូវតែបោះបង់អ្វីដែលសេះសល់ពីប្រកាសប្រសិនបើអ្នកមានបានដឹងហើយអំពីហុគមរវីអំពីគ្រោះថ្នាក់របស់វា ฟะอิลลัมตัฟอะลูไฮประสันบะเนะมันพร้อมធ្វើตามบัดบัญชีរបស់อัลเลาะห์ទេฟะซะนูบิฮารบิมมินัลลอฮิวะรอซูลิจูเนะประกาศสงครามជាមួយនឹងอัลเลาะห์និងរ៉ាស៊ូលចុះអញ្ចឹងមានន័យថាតើអ្នកណាដែលអាចធ្វើសង្គ្រាមជាមួយនឹងอัลเลาะห์និងរ៉ាស៊ូលបានគឺពិតជាមិនអាចបានទេដូច្នេះត្រូវតែបោះបង់បើសិនជាមិនបោះបង់ទេដូសានេះគឺធ្ងន់ណាស់អัลเลาะห์ស៊ុបហានវ៉តាឡារឹកក៏នប៊ីយើងមូហាម៉ាឌុនសល្លល្លាហ៍អាឡៃហ៊ីវ
คือนบีบานเคยบอกมันเนี่ยได้กำปองตะเฮลในขนมตุนเลเชียมตุนเลได้เมียนโปกระห้องจีเชียมให้บอกมันเนี่ยเตียนไปเตจิโชในขังหมดเชียงให้เมียนดมทมอจีจานดมในขบายขุนก่อนในเปลได้บอกได้เฮลในกำในขนมสมบัตินุเปลได้กอดฮอตไปเฮลไปกอดกระดมกันขลวนโจลบอกเชียงในตุนเลนุเปลนุบอกได้ในโชขังเชียงนี่ก็เรื่องดมทมอยกมอดบรอดได้กับพงแต่หายจึกให้มาหามอดจังบานจุดไหนนี่คือก่อนยกมอดปิงตื้อให้รุ่งไอ้แต่หายวิ่งรอโหดดอกไงขี่มาปีนู้นนบียิงมุฮัมมัดสุลต่านบานสัวทัตตาบาปกรรมในบรอดนี่มีตัวไอ้บานที่มีบาปกรรมดูใช่ไหมยิบราเอลให้หนึ่งมาไล่กัดได้ยกก้อนล้างตะลือนุ่งดำใบตัวโยสุนไปยังไงอิสราเอลมีไรนุ่งก้อนบานในยิปรับธานุ่งคือจีเนตได้ซีจงกาเนลือดุนยาดีบาปกรรมมวยเตี้ยในไงกิยามัดอัลลอฮ์ชี้มาจ้ะหนึ่งบังการปุ่งรู้เนี่ยในสีจงการล้างแบบนี้เปรียบมาโดยเชี่ยวมนุษย์ในชุดขมิ้นสเตอารอมในขนมครัวเตี้ยมีในทวิจิรุภิบในบาปกรรมดาอัลลอฮ์ชี้มาจ้ะหนึ่งด่าตะเลเนี่ยในสีจงการหายรุภิบมวยเตี้ยหรือก็จมดักมวยเตี้ยได้ยื่นกู้พิจารณาพ้องได้นู่นู่คือเนี่ยในสีจงการมีบาปกรรมคมเทงจิกาประพฤติซีนาตะเตี้ยយោងតាមហាឌីសរបស់រ៉ាស៊ូលុល្លោះសល្លាឡាមមួយនប៊ីបានមានប្រសាសន៍ថាអរ្រីបាសាឡាសាតុនវសាប៊ូនបាបានកាស៊ីចុងកាវាមាន73ចម្ពុះកម្រិតរបស់វាអៃសរូហាមីស្លូអៃយ៉ានគីហររ៉ាជូលអ៊ុមម៉ហ៊ូរវ៉ាហ៊ុលហាគីមហើយកម្រិតដែលទៀបបំផុតនៃអ្នកដែលស៊ីចុងកាមានន័យថាបាបកម្មដែលទៀបបំផុតនៃអ្នកដែលស៊ីចុងកាគឺស្មើនឹងបុគ្គលម្នាក់
ដែលរៀបការឬក៏ជីម៉ាក់ជាមួយនឹងម្ដាយរបស់គាត់បង្កើតមានន័យថាស៊ីណាជាមួយម្ដាយបង្កើតកម្រិតទាបបំផុតនៃអ្នកស៊ីចង្ការគឺស្មើទោះពេលប៉ុណ្ណឹងហើយយើងដាក់ជាសំណួរសួរមើលថាតើអ្នកដែលស៊ីអ្នកដែលស៊ីណាជាមួយម្ដាយថាតើសង្គមនឹងភាពស្អប់ខ្ពើមរបស់មនុស្សប្រមាណអ្នកទៅកាន់បុគ្គលនោះដែលវាមិនគួរកើតមាន ប៉ុន្តែការប្រៀបធៀបរបស់នបីយើងមូហាម៉ាត់សុលឡាមនេះគឺចង់បង្ហាញថាទណ្ឌកម្មនៃអ្នកដែលស៊ីចង្ការគឺធ្ងន់ធ្ងរណាស់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងរូបភាពមួយទៀតដែលជាទង្វើបាបកម្មដែលផុសផលនៅក្នុងសង្គមអ៊ីស្លាមផងដែរដែលវាមិនធ្លាប់មាននិងមានតែតិចតួចបំផុតនៅសម័យរ៉ាស៊ូលុល្លោះសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមសម័យដែលល្អគេស្ទើរតែមិននឹកឃើញនោះគឺការប្រព្រឹត្តស៊ីណា មានន័យថាជាការទំនាក់ទំនងរវាងមនុស្សប្រុសនិងមនុស្សស្រីទៅតាមផ្លូវខុសពីច្បាប់សាសនាអ៊ីស្លាមបង្កប់ប្រាឈានរហូតដល់ការរួមសង្វាស់ដែលវាមិនមែនជាអ្វីដែលអល់ឡោះដាក់ហាឡាលទេលើកលែងតែវាជាប្រពន្ធរបស់ខ្លួនប៉ុន្តែផ្ទុយទៅវិញក្នុងសង្គមអ៊ីស្លាមមានលេចឮមានអ្នកប្រព្រឹត្តនៅទង្វើនេះយើងមើលបាបកម្មរបស់អ្នកដែលប្រព្រឹត្តស៊ីណាអល់ឡោះស៊ុបហានវតាឡាបានរំលឹក ตอนนักกรรมในเรื่องโลกไกลในตอนนักกรรมในไทยบรรลุในเรื่องโลกไกลนี้นักนองบรรทุนรบอัลลอฮ์ค่ะ บิสมิลลาฮิรราะห์มานิรราะฮีม อัซซานียะตุวัซซานีฟะญิลิดูกุลลาวาฮิดิมมินฮุมามิอะตะญัลดะห์ มีในท่าแน่ได้ประพฤติซีนาជាสตรีเพศนั่งแน่ได้ประพฤติซีนาជាบุรุษ คือត្រូវទទួលตอนนักกรรมในดุนยานี้ដោយវ័យម្នាក់ម្នាក់ក្នុងចំនួន 100 រំពាត់ នេះក៏អាស្រ័យទៅលើសមាជិកអ្នកដែលប្រព្រឹត្តនោះថាតើគាត់អ្នកដែលមិនធ្លាប់មានគ្រួសារឬក៏ជាអ្នកដែលមានប្រិយប្រពន្ធហើយប្រសិនបើជាអ្នកដែលធ្លាប់មានគ្រួសារហើយទោះបីបរោះក្តីស្ត្រីក្តីប្រឈមទៅនឹងទណ្ឌកម្មនៅលើឌុនយ៉ានេះប្រសិនបើមានភស្តុតាងពិតប្រាកដគឺរយ៉ាំរហូតដល់ស្លាប់ដោយឡែកសម្រាប់ទណ្ឌកម្មដែលនឹងទទួលសម្រាប់អ្នកដែលប្រព្រឹត្តស៊ីណាហើយមិនសុំទោសពីអល់ឡោះមិនសារភាពកំហុសទេនោះ នៅពេលដែលយីប្រអេលបាននាំគាត់ទៅយកសម្ភះយ៉ាងនៅថ្ងៃអ៊ីស្រាអ៊ីមរ៉ាចនេះមានកន្លែងមួយនៅពីគាត់ថាខ្ញុំបានឃើញសំឡេងអ៊ូអរនៅក្នុងឡយ៉ាងធំមួយហើយសំឡេងនេះសំឡេងទាំងមនុស្សប្រុសនិងមនុស្សស្រីហើយក៏រលែកមើលទៅឃើញថាអ្នកទាំងអស់នៅក្នុងឡនេះគឺសិតតែជាអ្នកអាក្រាតកាយទាំងអស់ហើយនៅពេលដែលឡដែលកម្ដៅខាងក្រោមដុតឆេះកាន់តែខ្លាំងមនុស្សនេះគឺជ្រុលឡើងមកខាងលើ ពេលដែលកជ្រុលឡើងមកខាងលើប៉ុន្តែមិនអាចចេញផុតពីឡនេះបានទេនោះដុតកម្ដៅនេះជារៀងរហូតហើយដល់ពេលដែលភ្លើងអន់កម្ដៅពួកគេក៏ធ្លាក់ចុះទៅក្រោមវិញហើយនបីយើងបានសួរថាយីប្រអេលថាតើបរោះនិងស្ត្រីទាំងអស់នេះមានទោសអ្វីបានជាត្រូវទទួលបាបកម្មដូចនេះម្លាយកាត់យីប្រអេលបានឆ្លើយថានោះគឺជា ហ្វាអិននាហុមស៊ូណាទុនវ៉ាហ្សាវានីមានន័យថាពួកគេគឺជាអ្នកដែលប្រព្រឹត្តស៊ីណាទាំងបរោះនិងស្ត្រីនៅលើទុនយ៉ានេះហើយតនកម្មនេះនឹងត្រូវរហូតដល់ថ្ងៃដែលអល់ឡោះជាម្ចាស់កាត់សេចក្តីបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីទង្វើមួយទៀតដែលបានផុសផលនៅក្នុងសហគមន៍របស់អ៊ីស្លាមផងដែរនោះគឺការលេងល្បែងស៊ីសងការលេងល្បែងស៊ីសងវាមិនថិតនៅក្នុងអ្វីដែលអ៊ីស្លាមបង្កប់ប្រាទេ ព្រោះការលេងល្បែងស៊ីសងគឺជាការស៊ីលុយគ្នាដោយបំពានមិនមែនជារឿងមួយដែលល្អនោះទេសាសនាអ៊ីស្លាមបានហាមនៅចំណុចនេះអល់ឡោះជាម្ចាស់បានរំលឹកដោយនៅក្នុងអាយ៉ាតកូរ៉ាន យេសអាលូនកាអានិលខំរិវលម៉ៃសិតគុលហ្វីហ៊ីម៉ាអ៊ីស្មុនកាប៊ីរុនវ៉ាម៉ានាហ្វីអ៊ូហ៊ូម៉ាវ៉ាម៉ានាហ្វីអ៊ុននាស៊ីវ៉ាអ៊ីស្មូហ៊ូម៉ាអកបារុមិននាហ្វីហ៊ីម៉ាមានន័យថាអោមូហាម៉ាត់ពួកមូស្រីគីនអារ៉ាប់វានឹងសួរឯង អំពីរឿងកែបសូរ៉ាហើយនឹងលបៃស៊ីសងអោមូហាម៉ាត់ចូលអ្នកឯងនិយាយប្រាប់ពួកគេចុះថាទាំងពីរនេះទាំងសូរ៉ានិងលបៃស៊ីសងនេះឌូសាវាធំហើយវាមានផលប្រយោជន៍តិចតួចណាស់សម្រាប់មនុស្សប៉ុន្តែបើគិតពីផលប្រយោជន៍នឹងឌូសាគឺឌូសាធំជាងផលប្រយោជន៍ចំណុចនេះសូមពួកមួយអ៊ីស្លាមស្វែងយល់ឲ្យបានច្បាស់ពាក្យថាលបៃស៊ីសងគឺរាល់ការភ្នាល់ទាំងឡាយណាឲ្យតែមានមួយឈ្នះមួយចាញ់ហើយទទួលបានផល ផលប្រយោជន៍ទោះបីជាមកកាក់ម៉ាសែនក៏ដោយនោះហើយគឺជាល្បែងស៊ីសងចឹងរាល់ការល្បែងស៊ីសងនេះវាមានប្រយោជន៍តិចតួចណាស់ប៉ុន្តែទូសារគឺធ្ងន់ហើយអល់ឡោះបានហាមអ្នកបានហាមយើងទាំងអស់គ្នា
Hai, Nabi Allah chi mạch ko ban rum lek na knong ajat sei tiet chum veng panha kru thnak ni labai si song ni tha. Innama yuridu syaitanu ayyu yuqi'a bainahuma ayyuqi'a bainakumul adawata wal baghdha fil khamri wal maisir wa yasuddakum an dzikrillah wa 'anis salah fa hal antum muntahun. Mien nei tha chi ka pat na syaitan ke chi neak dai chang oi puok neak tngo khnia kaat laang ni satrau ni khnia hai khang samma ni khnia knong rueng sora ning labai si song ni hai puok ke ban khot mien nei tha tam rayeak ka leang labai si song rue ko sora ni hai thveu oi ve rie reang neak ampi ka rumlek chpu Allah ka zikir chpu Allah ka thveu ibadat sem sem chpu Allah hai knong nu ko doy chi sembah yang che daem fa hal antum muntahun ta pel na rue ko pel velia na dae puok neak trou banchop ancheng mien nei tha satrou keu chi neak chap yok neak leang labai satrou robos Allah khu saiton keu chi neak dae chang oy puok yeung tngok khnie dae chi chou chot leang labai nu keu bongko satrou neak khnie bongko neak ka khang samana neak khnie ancheng vi oy mien ay muoy chumnai te hai yeung khoeng chak sdaeng pel chneah sabai pel chanh keu chi reung muoy dae tuk ruoch bophot mon trom tae banoh vi nom phol lomak ni keu pah phol mon dol krosa pah phol mon dol ka ruoh neu robos kon chau hai vi pah phol mon dol songkom robos yeung phok dae doichneh tiem ti oy mien ka chok bontuan ba mon doichneh te tonnakam ni keu ning tetuol neu thngai kiyamat pro Allah chat tuk tha labai sei song keu chi haram keu trou ban chbap bomrang chomrot chong kraoy da khiem som chou ruom samrap ka neak sihat da pe ni nu keu tonnakam samrap neak dae garas kae chpuok apok mdae robos khluon mien nei tha jeung mien apok mien madai knong niem jeung chi kon trou tae thveu lo chpuok lok mien kun tang pi pruh nih keu chi avai da Allah ban bongkat mok madai robos jeung apok robos jeung ko thlop bamrae tok robos jeung dae tok robos jeung chi mai robos jeung ko thlop da bamrae rue ko yok ket tuk da te leu chi ta robos jeung to tok ni chi hai jeung jeung knong niem chi kon pe la jeung ban ma dol pa nih vi chi kun bamnach muoy da Allah chi mechah ban phdal oy tam rye apok madai chinchem jeung tang pi toj tang pi pel puoh puoh mok ceng kun bamnach nih prosen ba jeung phlek kun ko Allah dak tonnakam thun thvo nah jeung meu avai dai nabi jeung Muhammadun sallallahu alaihi wasallam ban romlek tha isnatani yu'ajjiluhum Allahu fid dunya al-baghyu wa uququl walidain mien nei tha samasapheap pi nih ko Allah che mechah mon pon jie pel no khrong ka dak tonnakam te ko Allah pon leun no khrong ka dak tonnakam no leu dunya nih ទី1 អលបាយូគឺអ្នកដែលបំពានអ្នកដតីកាលកលំទី2អលគូគុលវ៉ាលីដៃគឺអ្នកដែលធ្វើរូបភាពអកតញ្ញូចំពោះឪពុកម្ដាយទាំងពីររបស់គាត់រ៉ាស៊ូលុលឡោះសាឡាមក៏បានបញ្ជាក់នៅក្នុងហាឌីសមួយទៀតដូចនៅឡើងខាងដើមមិញគឺអ្នកដែលមិនបានចូលសុរកាក្នុងនោះគឺអាគុលវ៉ាលីដៃគឺអ្នកដែលតរះកើជាមួយឪពុកម្ដាយរបស់ខ្លួនឯងនៅក្នុងចំណុចចុងក្រោយដែលនៅវិយើងមូហាម៉ាត់សាឡាមថ្ងៃមួយលោកបានបញ្ជាក់បានសូត្រអាមីនអាមីនអាមីនចំនួន3ដងនៅពេលដែលលោកឡើងសូត្រខុទ្ទបាពេលនោះបណ្ដាសាហាបាត់ពេលចាប់បានសួរថាយ៉ារ៉ាស៊ូលុលឡោះហេតុអីបានជារ៉ាស៊ូលុលឡោះសូត្រអាមីនអាមីនអាមីនរហូតដល់3ដងវាខុសពីទម្លាប់ធម្មតានបីយើងបានរាយរ៉ាប់ប្រាប់ថាអំបញ្ញមិញជីប្រេមកជួបគាត់ហើយបាននិយាយថាចំណុច1ម៉ាវ៉ាម៉ាន់អាដរកាអបវ៉ៃហ៊ីអៅហៅឌូម៉ាហ្វាលាំយ៉ាប៊ុររូហ៊ូម៉ាហ្វាម៉ាតាហ្វាដខលណាចាំម្លៃកាត់ជីប្រេបានប្រាប់នបីថាអ៊ុម៉ាត់របស់ណឯងអៅមូហាម៉ាត់មានអ្នកខ្លះជីវិតរបស់គាត់តន់ឪពុកម្ដាយទាំងពីររបស់គាត់នៅរស់ឬក៏តន់ម្នាក់ក្នុងចំណោមអ្នកទាំងពីរប៉ុន្តែគេមិនបានធ្វើល្អចំពោះឪពុកម្ដាយរបស់គេទេដើម្បីជាមូលហេតុចូលសូរ្យគរដូច្នេះបកគលនោះរត់បដាយបដាយរហូតឪពុកម្ដាយបានស្លាប់ចោលទៅអញ្ចឹងគាត់នឹងត្រូវចូលជួបនរការរបស់អល់ឡោះជាម្ចាស់អញ្ចឹងពេលនឹងហើយយីប្រេលថាមូហាម៉ាត់ឯងថាអាមីនទៅនៅពីមូហាម៉ាត់ថាខ្ញុំក៏ថាអាមីនទៅដូច្នេះសរុបសេចក្តីមកវិញថារាល់អំពើម៉ាក់សៀតនឹងអល់ឡោះសុបហានវ៉ាតាជាម្ចាស់ទណ្ឌកម្មអាចមាននៅលើទុនយ៉ានិងទណ្ឌកម្មអាចមាននៅថ្ងៃអាខិរ័តប្រសិនបើបកគលនោះមិនព្រមសារភាពកំហុសចំពោះអល់ឡោះជាម្ចាស់សូមទោសវិអល់ឡោះមុនសេចក្តីស្លាប់មកដល់ទីមិនអាចថារួចខ្លួនបានទេសម្រាប់អ្នកដែលសាងអំពើបាបកម្មចំពោះអល់ឡោះគឺសុបហានវតាឡាអកូលូម៉ាតស្មាអ៊ូនវអស្តាហ្វ្រុលឡោះលីវលាគុមវលីជមីអ៊ុលមូស្លីមីនមីនគុលលីដាំអិនណូហូវលហ្វូរ